ជម្រាបសួរបងប្អូនអ្នកស្រឡាញ់និងចូលចិត្តលេងកីឡាបាល់ទាត់ទាំងអស់គ្នានៅក្នុងខេត្តសៀមរាបថ្ងៃនេះតារាងបាល់ទាត់ចន្លង់យើងខ្ញុំមានកិត្តិយសសូមជម្រាបជូនដំណឹងដល់បងប្អូនទាំងអស់គ្នាឲ្យបានជ្រាបថាតារាងយើងខ្ញុំបាននឹងកំពុងរៀបចំការប្រកួតបាល់ទាត់មិត្តភាពប្រចាំតារាងចន្លង់នៅរដូវកាលទី1ដែលនឹងប្រព្រឹត្តទៅនៅក្នុងពេលដ៏ឆាប់ខាងមុខនេះបន្ទាប់ពីធ្វើការជួសជុលនិងកែលម្អរួចរាល់នៅកំឡុងពេលខែមិថុនានិងខែកក្កដាឆ្នាំ2025ខាងមុខនេះអាស្រ័យដូចបានជម្រាបជូនសូមបងប្អូនរួសរាន់មកទទួលពាក្យចាប់ពីថ្ងៃជូនដំណឹងនេះរហូតទៅដល់ថ្ងៃទី25ខែឧសភាឆ្នាំ2025នៅទីតាំងតារាងបាល់ទាត់ចន្លង់ផ្ទាល់ឬក៏ទំនាក់ទំនងតាម Telegram លេខដែលមានដាក់នៅខាងក្រោមវីដេអូកុំភ្លេចណាចូលរួមទាំងអស់គ្នាលេងបាល់ដើម្បីសុខភាពផងនិងបានប្រាក់រង្វាន់លើកទឹកចិត្តផងពីតារាងបាល់ទាត់ចន្លង់យើងខ្ញុំចូលរួមទាំងអស់គ្នាដើម្បីលើកស្ទួយការលេងកីឡាបាល់ទាត់ដើម្បីសុខភាពនិងមិត្តភាពនៅក្នុងខេត្តសៀមរាបយើងទាំងអស់គ្នាសូមសូមបញ្ជាក់ថាការប្រកួតនេះគឺសម្រាប់តែបងប្អូនដែលលេងកីឡាមិត្តមិត្តភាពសុខភាពតែប៉ុណ្ណោះហើយបងប្អូនបើទោះបីជាមានក្រុមហើយក៏ដោយមិនទាន់មានក្រុមក៏ដោយក៏អាចចុះឈ្មោះចូលរួមលេងទាំងអស់គ្នាបានផងដែរខាងតារាងយើងខ្ញុំនឹងរៀបចំសម្រាប់បងប្អូនដែលមិនទាន់មានក្រុមចូលគ្នាដើម្បីលេងកម្សាន្តនិងសប្បាយទាំងអស់គ្នាសូមអរគុណ។